ខ្មែរយើងម្នាក់បង្កើតជនហោះចម្បាំងធុនតូចបានដល់ជោគជ័យភាពល្អឥតខ្ចោះរបស់មេឌីមិចធម្មជាតិពិតសម្រាប់ពិតកូនខ្មែរម្នាក់បានបង្កើតជនហោះធុនតូចមួយគ្រឿងដែលមានលក្ខណៈជាជនហោះចម្បាំងដែលធ្វើឲ្យមហាជនមានការកោតសរសើរជាខ្លាំងពីស្នាដៃរបស់គាត់រហូតដល់ប្រទេសជិតខាង សរសើរសមត្ថភាពនិងគំនិតកែច្នៃរបស់គាត់មិនដាច់ពីមាត់បន្ទាប់ពីឃើញវីដេអូមួយនេះយន្តហោះចម្បាំងធុនតូចមួយស្រដៀងគ្នាទៅនឹងយន្តហោះចម្បាំងរបស់ប្រទេសមហាអំណាចនៅក្នុងសកលលោកសូមទស្សនាវីដេអូទាំងស្រុង Lá nó rồi. Tại mưa nó đi smooth lo vậy. Tarigua, Pichimasal Lipkluntiru Nankoma. OS Revolt Cambodia, Chipolata Polo, all right.